ក្តីស្នេហ៍ធ្លាប់តែផ្អែមល្ហែមបាយត្រូវបាយគ្នាដោយភីមប្រច័ណ្ឌអូនខំរារឿងកលយានដោយមិនបានគិតពីចិនថ្លៃប្រច័ណ្ឌហួហេតុពេកក៏ធ្លោយពីបាយដាក់រួម